ដោយសារលោកសំរង្ស៊ីនឹងកឹមសុខាចាញ់កលវាព្រមសម្រុកចូលសភាកាលពីខែសីហាឆ្នាំ2014លើនេះអាខ្វាងវាស្បត់ថានឹងមិនព្រមសុំឲ្យស្ដេចទីនមោងស៊ីញេរាជក្រឹតលើកលែងទោសឲ្យលោកសំរង្ស៊ីអនុញ្ញាតឲ្យលោកត្រឡប់មកកម្ពុជាវិញបានវាថាបើវាសុំវានឹងកាត់កដៃវាចោល ក៏បញ្ជាទៅក្រុមហ៊ុនអាកាសចរទាំងឡាយហាមមិនឲ្យដឹកសំរង្ស៊ីចូលមកចុះចតនៅពោជន្តុងបាទរឿងអស់នេះលោកអ្នកនាងជ្រាបអស់ទៅហើយរហូតដល់រឿងបោះអាក្រាទំនាក់ទំនងស្រីញីរបស់លោកកឹមសុខារហូតដល់បង្ខំឲ្យកឹមសុខាឃុំខាំងខ្លួនឯងនៅក្នុងទីស្នាក់ការកណ្ដាលរបស់គណៈបកជិតកន្លះឆ្នាំគឺស្ថិតនៅ តែក្នុងការិយាល័យគណៈបកនៅចាក់អង្រេលើដល់ទៅ5ខែតែក៏បានទទួលអនុញ្ញាតដោយអាខ្វាងឲ្យចេញមកចុះឈ្មោះបោះឆ្នោតកាលពីរដូវភ្ជុំបិណ្ឌឆ្នាំថ្មីបានដល់ប៉ុណ្ណឹងហើយសមាជិកគណៈបកសង្គ្រោះជាតិភាគច្រើនក៏នៅពេញចិត្តនឹងមើលរំលងរឿងអស់នេះទាំងខ្ញុំក៏ដូចគ្នាដែរ ហើយក៏ពុំសូវមានអ្នកណាឆ្ងល់ថាហេតុអ្វីបានជាអាខ្វាងវាសុំឲ្យស្ដេចទីមោងលើកលែងទោសឲ្យលោកកឹមសុខាតែដល់កាន់តែសង្ឃឹងខ្លាំងគឺល្បិចមួយក្រឡាទៀតគឺការសម្រេចធ្វើវិសោធនកម្មច្បាប់គណៈបកនយោបាយដោយបន្ថែមមាត្រាថ្មីៗមិនអនុញ្ញាតឲ្យអ្នកជាប់ទោសធ្វើជាប្រធាននិងអនុប្រធានគណៈបកនយោបាយ បើគណៈបកណាមានប្រធានឬអនុប្រធានជាតន្ទិតអាចនឹងត្រូវរំលាយគណៈបកនោះចោលបានសំណើធ្វើវិសោធនកម្មនេះបានត្រូវបញ្ជូនទៅដល់សភានៅថ្ងៃទី10កុម្ភៈតែមុនដែលសភានឹងអនុម័តវិសោធនកម្មច្បាប់គណៈបកនយោបាយនេះនៅថ្ងៃទី11កុម្ភៈគឺមួយថ្ងៃក្រោយដែលវិសោធនកម្មសំណើវិសោធនកម្មទៅដល់សភា លោកសំរង្ស៊ីនៅឯប្រទេសប្រាំងក៏បានប្រកាសចុះចេញពីតំណែងប្រធានបកហើយក៏លាចេញពីសមាជិកភាពរបស់គណៈបកសង្គ្រោះជាតិថែមទៀតខ្មែរនៅក្រៅនិងក្នុងប្រទេសមួយចំនួនរួមទាំងខ្លួនខ្ញុំបាទផងបានស្រែកជ័យយុខុសហើយនិងស្រែកសាធុសាធុទូទ្រង់ប្រោះចង់ឲ្យលោកសំរង្ស៊ីនិងកឹមសុខាចុះចេញពីតំណែងប្រធានអនុប្រធានព្រមទាំងឲ្យយកអ្នកដទៃមកជំនួសវិញព្រោះ នៅអនចិតដែលមេដឹកនាំគណៈបកសង្គ្រោះជាតិទាំងពីរបានក្បត់ពាក្យសម្បត្តិរបស់ខ្លួនទៅចូលសភាជួយប្រោះជីវិតឲ្យបកយួនបង្កើតរស់រានមានជីវិតឡើងវិញកាលពីឆ្នាំ2014នៅដើមខែមីនានេះគណៈបកសង្គ្រោះជាតិក៏បានធ្វើសមាជវិសាមញ្ញជ្រើសរើសមេដឹកនាំរបស់ខ្លួនដោយលើកដៃឲ្យលោកកឹមសុខាឡើងជាប្រធានពេញសិទ្ធិ ព្រមទាំងបោះឆ្នោតទទួលលោកប៉ុលហំជាអនុប្រធានទី1អ្នកស្រីមូសុកហួរជាអនុប្រធានទី2និងលោកអេងឆៃអៀងជាអនុប្រធានទី3បាទមានការអបអរសាទរមេដឹកនាំថ្មីទាំង4ហើយអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិក៏សង្ឃឹមថាសង្គ្រោះជាតិនឹងឈ្នះឆ្នោតដោយការពីឆ្នាំ2013ម្ដងទៀត ប្រកបណាស់នៅមានមជ្ឈដ្ឋានមួយចំនួនជាពិសេសគណៈបក ផ្សេងៗដូចជាសម្បុកឃុំសង្គមប្រជាធិបតេយ្យរបស់លោកមុំសំណងដូគណៈបកសម្ពន្ធដើម្បីប្រជាធិបតេយ្យរបស់ខឹមវាសនាគណៈបកអំណាចប្រជាពលរដ្ឋរបស់សួនសេរីរដ្ឋាអេអនឹងគេបន្តវាយប្រហារគណៈបកសង្គ្រោះជាតិតទៅទៀតបាទអ្នកដែលមិនពេញចិត្តឬដែលប្រឆាំងនឹងសង្គ្រោះជាតិក៏បន្តចោទប្រកាន់ថាលោកកឹមសុខាទទួលលុយកាក់ពីហ៊ុនសែនឬក៏ទៀមទា ចង់ដឹងអំពីប្រភពទ្រព្យសម្បត្តិដែលមិនច្បាស់ថាបានមកពីណាដូចជាវិឡាតម្លៃរាប់លានដុល្លារនៅទួលគោកចំការម្រេចនៅកម្ពូតត្រីចាយវាយរបស់កូនប្រពន្ធទាំងខាងសិក្សានៅសាកលវិទ្យាល័យមានតម្លៃខ្ពស់នៅសហរដ្ឋអាមេរិកទាំងខាងស្លៀកពាក់ហ៊ឺហានិងការធ្វើដំណើរ ប្រភេទដឹកលិចរបស់សមាជិកគ្រួសារលោកកឹមសុខាភេទស្ត្រីទាំង3រូបនោះក្រៅពីនេះក៏នៅមានផ្ទះឲ្យគេជួលទាំងនៅក្នុងទីក្រុងភ្នំពេញនិងនៅជុំវិញភ្នំពេញជាច្រើនខ្នងថែមទៀតយ៉ាងណាក៏ដោយថ្មីៗនេះ
ក៏កើតចេញជាបទសន្ទនាឆ្លើយឆ្លងគ្នាតាមប្រព័ន្ធវ៉ាត់សាប់រវាងមនុស្សរបស់លោកកឹមសុខាគឺលោកម៉ៅមុនីវ៉ាន់ជាមួយនឹងមន្ត្រីខុទ្ទកាល័យរបស់ហ៊ុនសែនស្ដីពីគម្រោងដណ្ដើមយកមុខតំណែងជាប្រធានគណៈបក្សសង្គ្រោះជាតិពីលោកសំរង្ស៊ីយកមកប្រគល់ឲ្យលោកកឹមសុខាវិញនោះប៉ុន្តែមានក្រន់ក្រុមជនកម្បាំងមុខ เคยแต่ชั่วสันนิมัติทาไซฮานเอาเลยประปอนเฟซบุ๊กกับบ้านบ่งฮอบัตสันตเนียเคนียตามตูรซับระเวียงโลกกัมสุขาไอ้นังฮุนไซน์ดาทเวลาเอาหนองรถเดากันเป็นการปีชนำตะเม้งคือมันประมาณไงมุนโลกกัมสุขาได้จัดเจงปีตีสนาการกันดาวกันอาปาสังโครจีตในจางเรเลนุ่งเตยโจชั่วบัตชนาอุด ជាមួយនឹងការិយាល័យចុះឈ្មោះរបស់ឆ្នោតក៏ជួបនៅថ្ងៃពុធទី5តុលាឆ្នាំ2016បាទគ្លីបសំឡេងសន្ទនានេះបានត្រូវបង្ហោះពីមួយទៅមួយបាទแท็กចូលแท็กឡើងពេញនឹងបើទៅត្រង់ណាក៏ឃើញនៅក្នុង Facebook បាទក្រោយដល់ស្ដាប់បទសន្ទនានោះហើយយើងក៏មិនអាចប្រកែកបានទេថាមិនមែនជាសំឡេងរបស់អ្នកទាំងពីរពិតប្រាកដនោះ តែជាមេដឹកនាំចលនានិស្សិតខ្មែរដើម្បីលទ្ធិប្រជាធិបតេយ្យលោកបានបញ្ជាក់ថាលោកនៅតែអំពាវនាវសូមឲ្យប្រជាពលរដ្ឋខ្មែរគ្រប់គ្រងគណៈបក្សសង្គ្រោះជាតិដើម្បីការផ្លាស់ប្ដូរតទៅទៀតទោះបីជាបទសន្ទនាដែលគេបង្ហោះនោះបង្ហាញថាលោកកឹមសុខាជាកូនចឹងរបស់អាខ្វាងក៏ដោយចុះ สาเป็นมือสาเลี้ยงตามเฟซบุ๊กวอกลุ้นนั่งตอนนั้นจะเรียกเตียวเนื้อเงินเตียวสนองสนาสมาบายในพิธีบนเตียนนั่งวิเคราะห์ชวนจะมวยเนื้อไว้ได้แค่เตียวเนื้อเราจะทราบเนี่ยเนื้อเตียวเวียมกับเรียมมือไอ้ใครเชื่อขยมขยมบานขยมจะแบบใครใช่ไหม ทำไมคือการจมูกคายมันเป็นเรื่องปัญญาเรียงสีจำเหมือนเล็กๆด้วยบาสันจะทาคายในตบจอบลูดคายก็โขดหน้าได้จำอดคงท้ามุ้ยคงท้าปีแหวนก็เพิ่มเลยเนี่ยตั้งแต่คือแต่ย้อนยืดนั่งไงจมูกเก็บบ่มพลายคายโดยเหมือนจำไม่ปลาได้บอกเก็บบ่มพลาย เฮ้ยอะไรนั่นเจคายเจมกบกบมัดไอ้เจ้าพิเศษเจจงเกิดนี่เจโกนโกนคายหมดตัวใบยังนาก็ได้ขนมจำนำโกนโกนใจเข้มเหมือนในปากปลาจมูกนานที่ไอ้ทรงใบเหมือนนี้ก็ให้แงงการเดินเดบ้าจมูกนี่น่าจะแดงตัวเราหม่องก็ให้บอมใสหนึ่ง ถ้าไม่เติมต่อคงจะกดกระเจี๊ยบยังไงเนาะถ้าไม่ก็ไปกระเจี๊ยบได้ก็จะได้หมดเองจะเป็นคนที่ยังเก็บคงจะมาต้องจะเป็นไงเนี่ยมันดังตาตอนได้เที่ยวห้องในใจสมัยหนึ่งเรียนซีไอ้น้องแบบไอ้ชั่วหันจังมาแต่เที่ยวมันเลิกเล่นบ้านได้ตอนได้เรื่องปัญหานั้นคือทาใครเหยื่อร่วมเที่ยวทาใครกลับโยกนั้น เป็นนักขายยอมมั่นขายยอปานน้ำมันเดี๋ยวเราจะเรียนมาจากอะไรเนี่ยมันเรียนวิจัยทางจังหวัดบางประเทศที่มีโอกาสเรียนเกี่ยวกับการจุดต่อเรื่องการเรียนเป็นนักเรียนปลายเรียนเป็นนักกบาลสมรู้มาตามสัมเดย์ดันเนี่ยตั้งปีนี่เย็นนี้เราขนมโอกาส เราดาวพจมนุ้งยังเคยทาฮุนไซน์เพียยิมจุมรุ่งเอาโลกกัมสุขาบ่มใบคลุ้นปีซัมรังซีดอยวิธีปัญญุจะรุกให้กัมสุขาเวประหาประเทศระบอกคลุ้น
hãy còn nỉ dây bằng khôi xâm răng xí, tha trong cầm chặt cầm dục khá, tại pra đây rồi bỏ về. Trong chân nội ni, lục bằng dục khươn bình trịa thả. Bà ni chê xâm lên bích, có khiêm mình khóa đai. Rồi, kết thả lục cầm dục khá chẳng bạch trâu tài trạm bằng đôi đầm bầy rãi xá, cái nạp bạc xong cơ chiên. Hãy chăm con những nâu tài ẩm biêu nhiều, ở bộ rạch không ai, bằng to con trô của nạp bạc xong cơ chiên đầm bầy cả pháp đồ. Bên na dương chân nha, cứ chân nha chân áo, cái nạp bạc xong cơ chiên còn những bàn đất nằm bởi tê. Bà lục cầm dục khá đất nằm mình bàn lỡ, đất nằm mình cá ớt, mình smoh nâng dương. Bà chia tổng sạp hôn xa anh vinh bịt mê nung, dưỡng con nước đó, lục cầm sụt khá, cổ vật chào, nấu ảnh ạch cao ý, đợi đạn nẹ đất nằm thầm ấy, mau chùm nụ vinh, có bàn đai tỷ tả. Hà kêu mặt lại thử, tụ bây ta, hàm rinh lưu tọp cho dọc má xa là bom lô mớt đó. Kêu mặt lại thử, tụ bần tay bà nhá nơi tổng thà thêm mần trăm thư bàm nà nà tầm hóc. Bạn ấy chia xâm lệnh bịch, đại dương chưa tha chia xâm lệnh bịch ở bà hồn sáng. Lục bang xuất khuyên, bạn chia khoáng thả. Hồn sáng thì dây dục mê trọc cút ổng quỷ. Đại vì tha mình khlạch, tôi chia Amerikan lưu tập một viên. Ta vì ăn gì? Ăn dùn cho vài viên một chùi rứ. Đức mang tha Amerik kì chanh dùn rứ ấy núng. Lời bình đi. Vì sắc tại bọn ở sốc các xung kriêm sư vươn một đoàn tiết, nâng áo vì cầm tích ở tích ớt nẹ bởi chẳng. Cháu ơn mẹ tờ ca khai nhà ná đi. Ơn mẹ tờ ca khai nhà ná đi. Bởi trong bà tiên nâng trong các xung kriêm sư vươn lăng vinh thường đặt mà chán, hồi bố xâm át ở xa ra mà rò. Nâng theo mỉ dưới ở trong trong bóng buộc trong trái chết thôi. Trái chết. Đó là vào bà thơ xoan thần yêu, cũng là xoan thần yêu, à mùi tròn trường cực. Ní cứ chỉ thiết bích ở rô hôn sàn. Ta hôn sàn sẽ là lành khám ai, kết bí bà giao cho rô bà khám ai rư tê. Tạm xâm đầy ní, ta hôn sàn. Mình xa ra chia chỉ khám ai đá rư tê. Hai ta dương ai túc mà nụ, bạm ní, ở đặc nắm, bà tê chết bàm bà giao cho vầy. Vẫn thế khi ông xong tầm mùi đi. Khiêm hoạt lực lên màn từ mươi ở đây làm gì? Khiêm hoạt lực lên màn này khá này. Hướng bỏ mát của quân, khiêm chưa của quân nó bỏ lê được thô. Hướng mà nay chưa quân bỏ lê được thô, ấy nâng cực khiêm tập tu màn màn mong chân đẹp. Cứ đỏ mê tăng này. Vừa mình sạch, vừa ớt tư rùi cho mọi người cứ tha. Chẳng băng, mà núm cái rốt đau tâm khám gió trong đây là nạc của quân là nạc côn. Để cho cốt nước nóng nít hay cái thương mạng của quân nâng. Lục băng số khuyến của bàn miền bà xa thả. Bà ní chìa xâm lên bích cứ hôn sàn cho bà chìa mà núp lờ. Đã chào kê nâng bằng co rương. Chỉ mùi kê đòi hôn sàn bàn chào lục xăm răng si thả bàn dây bằng khôi bì rướng bôn rả ni nâng hôn mà nai xây ơn ứng. Tạm biết lục xăm răng si mình đang lì dây bì rướng đi, xông bay tại mùi đòn lá hơi. Grau bì ni, lục xăm răng si nọ bàn chênh xâm bất cầu tô thang tiệt hoàng. Cáp sai rương hôn mà nai chìa côn lê đực thó, vô rật khám mài chìa nẹp sai tỉ tá. Bạn hãy rùm tiền khiêm sàn sử vịt phóng. Đòi dông tạm ai kia xa, rồi bỏ vỡ rẽ sân này ai Amerikan mới rút chứ mùa, Mark Smith. Ta hôn sàn, bài chỉ chút, tờ rô rương lộ xăm răng si tù vịnh. นั่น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 นั่
cuộc nhóm chúng ta đang xí cuộc đàn na tận lực hơi khai ấy được cung của lăng về làm gì nhân nhau ăn nhiều man đi ấy nhóm mình trong vay mà đông cung đi còn té bờ sân chia bờ sân chỉ trong vay cùng tham mà cu đọc cu trong vay à dân con này lấy theo những tiền đất mưa của nhỉ trong mình một lai trong cua chuyện cháu đi còn tác trong đó đầy cu nó không dòng cua chuyện hỏi khi ông từ muốn cứng khá khai ai thưa khai thì muốn cho mà dân quanh hà nó là lấy họ càng miên hơi là khai ai gặp vô cầm nắng luôn còn là lấy khai lấy mui dân này ủi ai trong dân chụp nha cải thiệt trong nâng rung tăng mơ nắng nắng បានគឺជាសម្លេងពិតហ៊ុនសែនត្រូវមានទោសតាមច្បាប់ព្រហ្មទណ្ឌស្ដីពីការលួចថតសម្លេងសន្ទនារបស់អ្នកស្រុកស្រេចតែនឹងចិត្តដោយគ្មានការអនុញ្ញាតនិងយកមកផ្សព្វផ្សាយជាលក្ខណៈដើម្បីអីគេនិងយកមកផ្សាយជាសាធារណៈដើម្បីបង្ខូចកិត្តិយសគេនិងកេងយកប្រយោជន៍ផ្ទាល់ខ្លួន ខ្ញុំជឿថាបើកម្ពុជាមានតុលាការត្រឹមត្រូវតុលាការនឹងអូសក៏ហ៊ុនសែនយកមកកាត់ទោសរឿងនេះជាមិនខានឡើយបាទលោកអ្នកនាងដែលបានស្ដាប់បទសន្ទនាប្រវែង20នាទីនេះភាគច្រើននាំគ្នាស្រ័យថាលោកកឹមសុខាជាមនុស្សរបស់ហ៊ុនសែនកឹមសុខាជាមនុស្សរបស់ហ៊ុនសែនដូច្នេះបើបោះឆ្នោតឲ្យសង្គ្រោះជាតិក៏មិនខុសពីបោះឆ្នោតឲ្យហ៊ុនសែនដែរ But young come to jump to conclusion, good bring up to his great son, the tan, learn pay, ba. Really, I check up it. Pro young, tied the luta, made a numb, some crochet, the tolui, be hun sign, lotum, roy lin dollar. I came in the lake, been cheat, and near key, the key are anta. Lui, bantro bong white, the eye, my chap, been cheat, type, and mean schmuck, been cheat, no day. បាទតាមពិតឯកសារបែបនេះណាស់ក៏គេអាចខ្លែងបន្លំបានដែរមិនទៅជាពិបាកទេមានអ្នកខ្លះដឹងរហូតដល់ថាកូនស្រីរបស់លោកកឹមសុខាបានទៅស្រុកបារាំងហើយទៅដេកនៅផ្ទះលោកសំរងស៊ីដើម្បីបើកកុងធនាគារនៅឯក្រុងប៉ារីនឹងដាក់លុយ40លានដុល្លារដែលបានទទួលពីគិតមេងបាទតែអ្នកនិយាយសិតតាជា មនុស្សអនាមិកបាទអត់ហ៊ានចេញឈ្មោះអីទេដល់លឿនចឹងទៅយើងក៏នាំគ្នាជឿពិតមិនពិតយើងអត់ខ្វល់ទេព្រោះយើងចង់ជឿស្រេចតើហើយកឹមសុខានិងគ្រួសារនឹងអាក្រក់ជួជាតិណាស់យើងនាំគ្នាសន្មតអញ្ចឹងចុះបើនេះគ្រាន់តែជាល្បិចរបស់កឹមសុខាដើម្បីឲ្យរួចខ្លួនពីបញ្ហាប្តឹងប្តល់ទៅតុលាការឲ្យយ៉ងនៅភ្នំពេញនឹងតែយើងថាមិនទៅ យើងឃើញថាលទ្ធផលក្រោយកិច្ចសន្ទនាគ្នានឹងគឺលោកកឹមសុខាបានទទួលរាជក្រឹត្យលើកលែងទោសឲ្យខ្លាយទៅជាអ្នកជាវិញអាចមានសិទ្ធធ្វើជាប្រធានរបស់គណៈបកនយោបាយបានហើយបញ្ហារបស់លោកប្រធានសំរងស៊ីក៏មិនមែនលោកកឹមសុខាជាអ្នកបង្កដែរយើងទៅបន្ទោសលោកកឹមសុខាថាក្បត់លោកសំរងស៊ីក៏មិនត្រូវ ព្រោះលោកសំរងស៊ីចោះចេញពីដំណែងដែលខ្លួនឯងដើម្បីរក្សាគណៈបកសង្គ្រោះជាតិកុំឲ្យត្រូវពួកអាខ្វាងវារំលាយចោលយើងដឹងហើយតើថាលោកកឹមសុខាធ្លាប់លេងបួនសន្លឹកជាមួយនឹងអាមេសាមកុកនេះច្រើនដងហើយហ៊ុនសែនខ្លួនឯងនឹងក៏វាទទួលស្គាល់រឿងនេះដែរពេលខ្ញុំជួយខាងឯងប្រកាសថាហើយខាងឯងទៅចូលរួមជាមួយអារ៉ាំងស៊ីក៏ខ្ញុំខក យ៉ាងនេះម្ដងនេះខ្ញុំក៏ត្រូវតបយ៉ាប់យ៉ាយដែរបាទមានលោកអ្នកខ្លះនិយាយថាក្រោយពីស្ដាប់បទសន្ទនានេះហើយនៅតែជឿថាមេដឹកនាំគណៈបកសង្គ្រោះជាតិស្អាតបរិសុទ្ធទៀតគឺជាមនុស្សគ្មានខួរគេថាអញ្ចឹងតែខ្ញុំមិនគិតអីចឹងទេក្នុងលោកយើងនេះមិនមានអ្វីសអេកស្ចោះឬក៏ខ្មៅបរិសុទ្ធនោះឡើយរឿងបែបនេះយើងមិនអាចដឹងភ្លុះធ្លាយបាននោះទេ យ៉ាងណាក៏ដោយខ្ញុំនៅមើលមិនទាន់ឃើញផ្លូវណាក្រៅពីខ្មែរយើងនាំគ្នាទៅបោះឆ្នោតឲ្យគណៈបកសង្គ្រោះជាតិគឺធ្វើយ៉ាងណាឲ្យឈ្នះបែបភ្លុកទឹកភ្លុកដីតែម្ដងដើម្បីស្វែងរកជ័យជំនះ
Hãy đôi cọng lộ đề vịt tếp à àng nụ đáy. Lớn ní, à khoáng, mình miền lẻ. Krain nâu tỏ tỏ tía tế, bà sân chía, khả nạp bạc rồi bỏ vía chanh chanout. Rồi chụp bốn nâng giả hạ phiếp ở rớp kê bàn lúc đầy, chôn mọc chui riêp chom cả bỏ chanout. Lớn ní, hãy đài. Lúc xâm răng xì, nâu kháng, kháu có nâng bẩn tỏ, rinh chan, ôi ơn trả chiết kê chui thiên nì, ôi cả bỏ chanout kháng mục ní, rập rực tớ đòi giả rây nâng dư tư thò. Chấm chư thà, lúc xâm răng xì chế bạc chế dô, ổng bí sở thà nợ phiếp rồi bỏ lô cầm dục khá, để chạm bách trở tài chạm bẩn đáo ý tổ tám bí rồi bỏ. À khoang. Nhưng nâu tài chư thà, khám ái, mình tần xuất trút ổ lẹ rôk nẹ sẻ hà chiết mình bàn sọ nụ tê bà. Trong chấm nào mình đặc nâm kênh bạc xung cổ chiết bạc chú bón. Bà, bà còn hãy ách miên côn chưng rồi bỏ sở trâu, lẹ luôn nọc nông nâng khá, cơ bản tài. Bà dương nằm khả kết thà, xong cổ chết chìa rồi bỏ dũn. Xong thà dương chú cổ đài bà. Lớp bên này tôi tiết, lúc này niêng đào bỏ chăng cặp mục nâng ta miền plâu chênh. Đào ai thua tổ bàn xe anh tiết đà rưu tế. Bà chốc chanh bà học sự trâu bà này bà. Dương nghĩa mọc rốt plâu lọ thua vinh. Hãy lâu dương mọc xong nằm mọt thà, dương mình tổ bỏ chân nào. Đã dương nâng thừa vây vinh bà. Trong thừa dừng kriêm chứ môi nâng buộc gần áp bạc bà chìa chuẩn rứ. Và rừng nít tục ai nàm đào rương. Lục thừa tại mình ai thế cho rứ có chứ môi nâng krom rồi bỏ lộp bà. Nhâm mơ mình khơi thà miền trọ ná chênh rùi lai. Giang khen bà ná dương ai bằng co chìa phiếp chả là cho khá. Có vấn tái mình mên chìa rương đại dương nức trong thừa có thừa bàn nụ tế bà. Tớ ta vật hát, tớ ta miên nẹ hiên thơ, tớ ta xây chẳng rương. Tớ miên plâu à hăng xa chẳng đồ chìa cá, thơ bè hi cá, mình chô ruôm giả hạ cá cho môi nâng, rạc thà bị bào đề rạch chan, chẳng đa âm bà. Tớ cà mạc có rông chạc, tiếng sai sập mơn nẹ nâng, rôm thế, nằm khá chọc thơ cá đừng ọc tía tớ mớ. Bà, vụ viết ai nâng mình đạch bó slap, tớ dương ai nâng bạn thích bà. Chúng ta thơ sẽ ếp xên kia các bạn. À rưỡng nên chăm dưỡng này dễ thay ngài cực rồi. Tức này cả bóng nào ai gần áp bạc xung cổ chết. Đói cả bổng rưng gần áp bạc xung cổ chết. Tạm rửa cả bình chôl. Mình nụ thơm mây, mình nụ khơm mênh. Và ở căn đạch ra hơn được nông gần áp bạc. Và xa này giá thà nâng mình miên cả bà. Này dỗ bái tức là ưng trái xì sở mau. Tức hào sở mau xì trái chì môi nâng buộc. Gần áp bạc bởi chế chuẩn. Đói sân gia thà nâng an nô vật chấp bắp ở bàn tầng rừng. Mình mên tù rúp ô dô trọc xâm bát rô bò. Nè nà sạch tà nâng chất đôi vôn chào prey. Tam đào à khoang viê bẩn lạch rớt đò. Đà viê đăng khuôn thà. Khmer kì ọ sạch thịa lờ rù viê. Nâng kà nạ bạ dùn bằng cát rô bò viê nụ hài. Sở thịt ca chrom đà nây bà vọt thầy xác thư bàn cao tia nào. ว่าเนี่ยตอนนั้นมันประกาศกายระเบิดไปตอนนี้เราย่อแล้วก็เอาที่กายระเบิดไปตกหายยังได้เพราะอันนั้นเรื่องสังเกตไปช่องตาชิการพวกบรรดาไม่อะไรเอาถอมมาจับไปเลยปราบไปหายเด้อจะมาหน้าจะได้พูดแต่อะไรเด้อโอ้ยเฮ้ยเจ้าประเทศการตาจีนเนี่ยเชื่อเพียงยังสังเกตไปขนมนั่งสังเกตเชื่อประเทศการเชื่อมันพอดีโดยสมัยอาโปรเจ้าบาสเอซเอก็อ้างแต่เรื่องสังเกตสิวิลโคตรไหมอันนี้อารุณในนี้จะตีเมตรัยเรื่องระบบขมายเยอะอาจหนึ่งเมียนเพลย์เพราะเยอะเราเมียน
ដែលបានលើកមកនៅពីក្រោយអក្រិតកម្មដ៏ថោកទាបមួយនោះយើងទាំងអស់គ្នាបានឃើញច្បាស់ហើយថាឧតអាងឬអាជួបសម្លាប់ជាឃាតកសិបនិមិត្តរីឯជនដៃដល់ដែលបាញ់លោកបណ្ឌិតស្លាប់គឺជាពួកអាអង្គរៈរបស់អានរៈខ្វាងឬកូនកូនរបស់វាពួកវាបានសម្លាប់បិទមាត់លោកកែមលីដោយបញ្ជាពីអ្នកណា ពីពួកគ្រួសារហ៊ុនឬពីជាវាយយួនរបស់វាថ្ងៃណាមួយក៏គង់តែនឹងលេចឮបានដឹងតលតែបាន
ព្រោះថាក្នុងលោកនេះគ្មានទេអាចកំបាំងបាទការនេះធ្វើឲ្យខ្មែរយើងកាន់តែនឿយណាយនឹងការគ្រប់គ្រងបែបលបែងបែកលុកបែកលោភ្នាល់ដោយជីវិតរបស់ពួកគណបកប្រជាជនដែលលោតតាមខ្សែញាក់របស់យួនយើងនៅមានយុវជនច្រើនទៀតដែលអាចចេញមកជួយជំរុញឲ្យការតស៊ូកាន់តែស្ទុះទៅមុខយើងនៅមានរាជវង្ស ដែលអាចនឹងភ្ញាក់រលឹកដឹងខ្លួនថានេតិចុងក្រោយបានមកជិតដល់ហើយដូច្នេះគួរតែធ្វើអ្វីមួយទុកឲ្យជន់ចំនួនក្រោយគេរំលឹកក្រៅពីនេះលោកសំរងស៊ីក៏បានទទួលការលុបលាងក្តីសង្ស័យដោយខ្លួនអាខ្វាងផ្ទាល់សម្រាប់អ្នកដែលគិតថាលោកបានទទួលលុយដល់ទៅរាប់សិបលានដុល្លារពីពួករបបទេរឆានោះព្រោះ ហ៊ុនសែនវាបានប្រកាសហើយថាខ្ញុំអត់លើកលែងបានជាមួយរ៉ែនស៊ីខ្ញុំអត់លើកលែងបានតែខានហើយបើមានការសោកលុយសោកកាក់មែនអាខ្វាងវាច្បាស់ជាមិនលាក់ទុកស្ងៀមវាច្បាស់ជានឹងយកមកនិយាយបោះអាក្រាតហើយបាទដូចដែលវាធ្លាប់បានបោះអាក្រាតច្រើនរឿងមកហើយស្ដីពីលោកសំរងស៊ីនោះដូច្នេះការបញ្ចេញបទសន្ទនារវាងលោកកឹមសុខាហើយនិងអាខ្វាងហ៊ុនសែន អាចជាការជួយលើកតម្លៃជីវិតនយោបាយរបស់លោកសំរងស៊ីឡើងវិញក៏ថាបានអរលោកនាងមានអ្នកស្ដាប់ជាទីគោរពរាប់អានលោកបងងិនឈុននៅប្រទេសបារាំងបានផ្ញើមកខ្ញុំនៅអ៊ីមែលមួយច្បាប់ដែលលោកបានសរសេរទៅថ្វាយស្ដេចនរោត្តមសីហមុនីដែលពេលនេះបានយាងទៅកាន់ក្រុងប៉េកាំងដើម្បីឲ្យពេជ្រចិនគេព្យាបាលជំងឺទំកាត់ ក្រោយថ្វាយព្រះពរឲ្យព្រះអង្គឆាប់សះជាពីព្រះរោគាភិយាធិនោះហើយលោកងិនឈុនបានកត់សម្គាល់ថាព្រះរាជានិរាជចនគរលើកនេះកើតឡើងចំពេលដែលវិសោធនកម្មច្បាប់គណបកនយោបាយនៃចុងសតវត្សឆ្នាំ1990នឹងត្រូវដាក់ឲ្យប្រមុខរដ្ឋចុះហត្ថលេខាដល់សច្ចាប័នដូច្នេះអ្នកដែលនឹងទទួលភារៈនេះ មិនមែនព្រះអង្គទេតែជាប្រមុខរដ្ឋស្ដីទីទៅវិញព្រោះព្រះគូណាទ្រង់អវត្តមានព្រះវិញ្ញាណខន្ធរបស់ព្រះបិតាគឺសម្ដេចអូជាទីគោរពបូជារបស់ទូលបង្គំច្បាស់ជាបានបណ្ដាលព្រះទ័យឲ្យព្រះគូណាទ្រង់ចាកចេញពីប្រាសាទខេមរិនទាន់ពេលវេលាខណៈដែលមានសម្លេងប្រឆាំង ទៅនឹងការកែប្រែច្បាប់នេះលិនលឺឡើងកងរំពងទាំងនៅក្នុងទាំងនៅក្រៅប្រទេសធ្វើបាច្បាប់នេះមិនមានសារៈសំខាន់ជាប្រវត្តិសាស្ត្រដោយសន្ធិសញ្ញាបំពេញបន្ថែមថ្ងៃ30វិច្ឆិកាឆ្នាំ2005ដែលព្រះអង្គម្ចាស់ព្រះមេត្តាឆាដ៏ឧត្តមនរោត្តមនរលៈបំពេញទទួលស្គាល់ហើយព្រះនាងក៏បានសុំឲ្យទូលបង្គំជួយបន្លឺសម្លេង របស់ព្រះនាងចំពោះខ្មែរអ្នកស្នេហាជាតិទាំងអស់ថាព្រះនាងពុំប្រាថ្នាចង់ឃើញកម្ពុជារបស់ព្រះនាងខ្លាយទៅជាកូសាំងស៊ីននិងកោះត្រល់ថ្មីនោះឡើយហើយព្រះនាងក៏បានបង្ហាញពីវិស័យទស្សន៍ដ៏ខ្ពង់ខ្ពស់និងខ្លាយថ្លាដោយព្រះនាងបានរំលឹកអំពីព្រះរាជពោជនីយកិច្ចរបស់ព្រះគូណាព្រះបិតាកាលពីឆ្នាំ1956 ដែលបាននាំទៅដល់ឯករាជ្យជាថ្ងៃ9វិច្ឆិកា1956ដោយពុំមានសម្រក់លោហិតមិនថាឈាមខ្មែរឬឈាមបារាំងទោះមួយដំណក់នៅលើផែនបសុធានៃព្រះរាជាណាចក្រកម្ពុជារបស់យើងឡើយនៅក្តីគោរពសក្ការៈយ៉ាងខ្ពង់ខ្ពស់ហត្ថលេខាមីតឈូនឬតារួមរិទ្ធខ្ញុំបំរើមហាស្មោះស្ម័គ្ររបស់សម្តេចឪ ដែលនឹងតាមទៅបន្តជាបំរើព្រះអង្គរហូតដល់ជាតិក្រោយមិនថានៅឋានសួគ៌ឬឋាននរកឡើយយុគថ្ងៃទី14មីនា2017អលូនីនៀងមានអ្នកស្ដាប់ជាទីគោរពរាប់អានស្ដេចនរោត្តមសីហមុនីមកទល់នឹងពេលនេះពុំតាន់បានបំពេញកាតព្វកិច្ចជាកូនខ្មែរពេញលេងនៅឡើយទេក្រៅពីរំរេចជាសិល្បកររបាំបាឡេហើយក៏មិនឃើញបានធ្វើប្រយោជន៍អ្វីដល់ជាតិខ្មែរទោះតិចតួចឡើយអាក្រក់ជាងនឹងទៅទៀតព្រះអង្គគឺជាឧបករណ៍ដ៏ថោកទាបរបស់ពួកអាខ
ដែលវាបានប្រើឲ្យព្រះអង្គចាំប្រថាប់ត្រាប្រគល់កោះត្រល់ឲ្យយួនតាមរយៈការផ្ដល់សច្ចាប័នឲ្យសន្ធិសញ្ញាបំពេញបន្ថែមឆ្នាំ 2005 ហើយក៏ចាំបំរើអាខ្វាងក្នុងការតែងតាំងតម្លើងស័ក្តិតម្លើងយសឲ្យគ្នាគ្នារបស់វារួមទាំងពួកអក្រិតជនដូចជាអង្គរៈ 3 ឲ្យជនណាដែលអាខ្វាងវាត្រូវការឲ្យលើកលែងទោសតែប៉ុណ្ណោះរឿងចែកអំណោយដល់ខ្មែរក្រីក្រខ្លះៗឬការដាំដើមឈើដាំដើមជេអីនោះខ្មែរណាក៏គេធ្វើបានដែរគ្រាន់តែកញ្ញាតារវីរបស់យើងនាងនៅជួយខ្មែរបានច្រើនជាងព្រះអង្គផងទាំងដែលនាងមិនមានលុយកាក់វលកញ្ឆេ ឬរាជវង្សជាផ្ទះសំបែងដោយព្រះអង្គដូច្នេះដល់ពេលហើយដែលព្រះអង្គត្រូវតែឈប់នៅបម្រើពួកអាកញ្ចេះយួនតទៅទៀតសូមឲ្យព្រះអង្គប្រកាសឲ្យពិភពលោកបានដឹងពីការពិតនៅស្រុកខ្មែរថាអាកញ្ចេះយួនគង់សំអល់គឺជាឆ្មាំគុករបស់ព្រះអង្គប្រាប់ដល់ពិភពលោកឲ្យគេដឹងថាពួកអាកន្តោបយួនកំពុងតែលេបស្រុកខ្មែរតាមរយៈការ បញ្ចូលមនុស្សរបស់ពលវាឲ្យមកនៅក្នុងប្រទេសធ្វើខ្លួនជាខ្មែរទាំងអស់នេះគឺជាការតបកិច្ចចុងក្រោយដែលព្រះអង្គអាចនឹងបំពេញបានចំពោះជាតិខ្មែរលើកលែងតែព្រះអង្គជាមនុស្សរបស់យួនពិតប្រាកដមិនមែនជាខ្មែរឈប់កំសាកតទៅទៀតបានហើយបាទគ្មានចំណេញអ្វីទេក្រាបទូលអស់លោកអ្នកនាងមានស្ដាប់ជាទីគោរពរាប់អាន មុននឹងបញ្ចប់ពីនេះបនុស្សថ្ងៃនេះខ្ញុំសូមជម្រាបថាលោកប្រសើរពេលនៅប្រូវីដិនស៍រូតអៃឡែនបានទូរស័ព្ទមកប្រាប់ថាលោកសំជុលមូលនិធិខ្មែរពិភពលោកដើម្បីជួយជាតិខ្មែរមួយភាគហ៊ុនផងបាទលោកនឹងផ្ញើមកនឹងពេលឆាប់ៗធ្វើឲ្យមូលនិធិរបស់យើងមកទល់នឹងពេលនេះ នឹងការឡើងដល់152 បាទ152 ភាគហ៊ុនគឺយើងនឹងមានប្រាក់30,000 រយបាទហើយខ្ញុំសូមបន្តអានឈ្មោះលោកនាងបន្តបន្តិចទៀតទៅចុះកាលពីម្សិលមិញបានអានដល់ឈ្មោះរបស់អ្នកស្រីអាណាស្រីច័ន្ទជាមួយនឹង ម្ដាយអ្នកស្រីទូចនាងនឹងប្អូនស្រីអ្នកស្រីលីដាកានដែលទាំងអស់មានប្រមួយហ៊ុនបាទ301លោកហ៊ានពេងគ្រីនៅអេនស៊ីនីតាសកាលីហ្វ័រនីយ៉ាបានចូលមកហើយ200ដុល្លារ302លោកហ៊ានផាលីនៅកាលីហ្វ័រនីយ៉ាដែរ បានបងមកហើយ203ដុល្លារ303លោកហែមលាន់នៅស្តុបតិនកាលីហ្វ័រនីយ៉ាមិនតិនបងមកទេ304អ្នកស្រីសុផានៅរដ្ឋវ៉ាស៊ីនតោន305លោកគឹមលីនៅរដ្ឋវ៉ាស៊ីនតោន307លោកឈុនលីសាននៅអារីโซណា 307ប្រំពីរលោកសរឿនត្រេតឬត្រាទេឬស្អីទេសមភ័យតោះបាទសរឿនត្រេត308លោកសាដារ៉ិតនៅបូរាស់លូអីសយ៉ាណាបាទបាទលោកមួយដែលមានទូកនេសាទចាប់កំពឹសឬបង្គានឹងបាទជោគ ចូលកំពឹស309លោកជាតិហងសាឬគឹមមាសកុយពីប្លូមីងតនរដ្ឋមីណេសូតាបានបងមកហើយ200ដុល្លារសូមអរគុណបង311លោកស៊ីម៉ៅនឹងគ្រួសារនៅវើជីនីយ៉ាយូអេសអេស៊ីម៉ៅលោកម៉ៅស៊ីម៉ៅ311លោកដារីហង នៅ Pittsburgh, Pennsylvania 312 លោក New Brown នៅ Lowell, Massachusetts 313លោក Sean Mong
Now, Middletown, Connecticut. By Roy Dabun, Lok Transi, No Ontario, Canada. By Roy Dabram, Lok Hing Sukhon, No Silver Spring, Maryland. By Roy Dabramui, Lok Pon, Sopon, Pan, Sopan. Mình bà gọt là chú mốt ấy mình tên. No Stockton, California. Bây rơi đập rộng pi, lộc bầu xóm, nào Modesto, California, lộc bàn bong mà hai, pi rơi đà là, xóm ọ côn lộc bầu xóm bà. Bây rơi đập rộng bầy, bây rơi đập rộng buôn, bây rơi mà phây, bây rơi mà phây mùi, bây rơi mà phây pi, thằng ọ, pram, khôn. Cứ lộc, rớt tà nạ, chăn, sơ vả nạ kì rì. Chú mốt về nhé. Ratana Chan Savanakiri ba. Now Oakland, California ba. Bay roi ma pay bay nea srei Sophi Tip nâng lok Leo Simon. Nâng lok Leo Simon. Ba na nea pray Sophi Tip lok Leo Simon heng. Min pi khun ba. Ban bong ma hai buon roi dollar som o kun ba. Bây rơi mà phải pram lộc chìa ôn vì Canada. Bây rơi mà phải pram mùi lộc sân nà rí, rưu nạ sài sân nà rí, vì cổ rê khẳng thấp bông. Bây rơi mà phải pram pi, bây rơi mà phải pram bấy, bây rơi mà phải pram buôn. Bây hôn cứ lộc hóng chạc ra bà rơ mây rồi bà dương. Mình tân phía mà thế, lộc hóng chạc ra bà rơ mây thay chỗ bây hôn bà. Chẳng ra xong ta bà bánh năng sân chó. Som sleh ka an re niem robo lok ne niang dal smak ba chol ruom che samachik robo mulathi khmae piphop lok dal mon ten ban bong luy rue dal ban bong luy mo hai tae pa ne san choh ba cham thngai krao khom nang bon to tiet hai mon nang chumriep lie men ten khom som chumriep tha thngai ni khom ban tatuol prak kam tro Vichu Khmer Vipop Lok Yeung Pi Lok Bong Thum Ba. Pacham Khai Mina Chumnoon Ma Pai Dala Som Ok Kun Pi Bong Thum. Bong Thum Kyu Lok Bong Koh Thun Pi San Jose, Rat California. Phan Tan Ban Tia Tong Tu Su Phong Te Tha Tuk Lik Tuk Chun Na San Jose No Yang Na Kla. Tia Lik Te Rui Lom Mek Cham Trap Tot Dei Chumui Nung Bong Mi Yub Dai Ba. Chan Chna Ma Yu Ai. No Te No Chit Psa. ภาษานัดเด้เนาะภาษากมวนบ่บ่องก็ต่อดาเรื่องไห้ដើម្បីជាការเอ็กซ์ไซส์บ่าหัดปราณในครัวของบ่บ่มาสมอคุณบ่ได้คําแบ่ปิมัดปลัดปีกอโดยจะบ่องทาหนูบ่บ่องก็บ่มีจํานวนเลยให้จ๊ะให้หรือตรายได้สิปราดหรือตรายโดยแต่ខ្ញុំដែរบ้านประมาณเครื่องยับ ລະຫວ່າງຕະເສກົນນາໂຕຍຫນ່ວຍໃນក្នុងກັນຈັບປະດາຈັບມາໄພດໍລານຶງພຍາມາອ້າຍລູກຕະເສຖ້າບ່ອນສະຫວິດສົມອ້າຍບ່ອນມີສຸຂະພິບລໍແນ່ໄດ້ເກສະລັ່ງນຶງຊ່ວຍປະຈໍາຄາຍນົາຕະມີຈິດໃຫ້ແນ່ໄດ້ສດັບໃຫ້ມັນຊ່ວຍອີ່ຊໍນົາຕະຖືດຸຊນໍກາວຕະມີຈິດອຽນຄະມາອີ່ເດນໍນີ້ດາປາຍດາປາກາຍຢູ່ເດປິບອງສະລັ່ງກໍທົນ อกุลบ่มันบ่ายเตนะนะគេช่วยก็ខ្ញុំបានសូមអរគុណបាទអរគុណយ៉ាងជ្រាលជ្រៅជាទីបំផុតព្រមទាំងជាបានស្អីតបស្នងសងគុណវិញទេក្រៅពីអរគុណអរលោកអ្នកនាងមានស្ដាប់ជាទីគោរពរាប់អានពីនេះពីនោះថ្ងៃនេះសូមអេវ៉ាងតែប៉ុណ្ណេះ